អានេះកន្លែងផលិត បាទជីទឹកបងហ្នឹងយើងជាកន្លែងផលិតនិងស្តុកដើម្បីយើងយកមកធ្វើការវេចខ្ចប់អញ្ចឹងជីទឹករបស់យើងនេះយើងមានដែលធំធំគឺយើងមានស្កររងូបាទហើយនឹងពួកជាបន្លែផ្លែឈើគ្រប់មុខគ្រប់ពណ៌ហ្នឹងយើងយកមកត្រាំដើម្បីបង្កើតទៅជាជីទឹក និយាយរួមយកស្ករល្ងហើយនិងបន្លែដែលលលេះលលួយយកមកធ្វើជាជីទឹកអត់ប្រើសារជាតិគីមីទេ បាទអត់មានគីមីទេហើយយើងមានពួកដូចស្បែកគោមានពួកគ្រឿងក្នុងអីជារបស់សត្វហ្នឹងក៏យើងយកមកត្រាំបាទហើយបានយើងជាសម្រេចទៅទៅជាជីទឹកពៅបំពន់តែក្នុងហ្នឹងក៏យើងមានជាប្រភេទជំនួយលើរឹសជំនួយលើផ្កាផ្លែជំនួយលើត្រួយ បាទ យើងផ្ដោតមួយវគ្គមួយវគ្គហ្នឹងគឺដោយសារយើងបានបន្ថែមពួកទឹកដោះគោ បាទបាទ អញ្ចឹងពេលទឹកដោះគោវាទៅជាអរម៉ូនច្រើនអញ្ចឹងហ្នឹងយើងទៅតាមវគ្គរបស់វាបាទ និយាយរួមបើជីទឹកហ្នឹងយកទៅដាក់បន្លែផ្លែឈើក៏វាអត់មានប៉ះពាល់ដល់យើងដែរព្រោះយើងចូលមកវាអត់មានប៉ះពាល់អីសោះ បាទបាទបាទហើយនេះជាផលិតផលដែលយើងមានន័យថាយើងបានវេចខ្ចប់រួច បាទ បាទ ពពួកជីទឹកនេះគឺយើងធ្វើសម្រាប់មិនវិញបាច់លើបន្លែហងផ្លែឈើហង ជីទឹកមានន័យថាយើងបាញ់ពីខាងលើមកយើងបាញ់ទៅតាមខាងលើបាញ់ទៅតាមឲ្យដំណាំស៊ីទៅតាមស្លឹកបើបន្លែយើងបាញ់ទៅតាមស្លឹកបន្លែហ្នឹងអញ្ចឹងយើងមានគ្រប់វគ្គយើងមាននេះប្រភេទជីទឹកពៅបំពន់អានេះប្រភេទ Super Doctor នេះគឺថ្នាំព្យាបាលជំងឺ បើយើងចង់និយាយថាផលិតជីទឹកដែលអត់មានប្រើជាតិគីមីអញ្ចឹងចុះតម្លៃវាជាមួយអីវ៉ាន់គីមីនាំចូលវាខុសគ្នាអត់ តម្លៃគឺធូរថ្លៃជាង ធូរថ្លៃជាងប្រភេទគីមីណា បាទតែគាត់ត្រូវតែដឹងពីវិធីប្រើប្រាស់និងដំណាក់កាលនីមួយនីមួយហើយនឹងមានន័យថាដំណាក់កាលនីមួយនីមួយមួយណាគួរបាញ់អីមួយណាគួរបាញ់ទៅតាមបច្ចេកទេស បច្ចេកទេសវាច្រើនជាងការប្រើគីមី បាទបាទមានន័យថាការកាត់បន្ថយការចំណាយគឺច្រើនជាងព្រោះគាត់ប្រើគីមីអានឹងការចំណាយរៀងច្រើនអញ្ចឹងយើងមានបាទប្រភេទជីទឹកពៅកំប៉ុនម្សៅ Super Doctor នេះគឺជាការព្យាបាលជំងឺនេះ Super ជំនួយរឹសយើងបន្ថែមពួកហ៊ុយមិចបាទពួកជំនួយត្រួយជំនួយផ្កាផ្លែហើយពិសេសជាងគេនេះវីនីហ្គាយើងទៅបង្កើតនៅក្នុងប្រហែលខែហ្នឹងតែទទួលបានផលខ្លាំងទៅលើដំណាំចន្ទី បាទ នេះយើងផ្សំពីនេះមិនមែននៅកន្លែង អានេះសំខាន់គឺចន្ទីហ្មងណា បាទចន្ទីដោយសារវាប៉ះពាល់ជាមួយថ្នាំជាសត្វល្អិតច្រើនអញ្ចឹងអានេះជាប្រភេទសម្រាប់សត្វល្អិតតែបែបធម្មជាតិគឺយើងប្រើជាប្រភេទឈើចន្ទីយកមកដុតហើយប្រអប់វាទៅជាញើសអញ្ចឹងអានេះមិនមែននៅកន្លែងនេះទេមានកន្លែងមួយទៀតដែលយើងឲ្យខាងសិប្បកម្មគាត់ហ្នឹងរៀបចំធ្វើជាប្រភេទវីនីកា wood vinegar នេះឲ្យយើងបាទអញ្ចឹងនៅនេះបែបជីទឹកនេះគឺយើងប្រភេទអស់នេះ បាទ បាទអញ្ចឹងមកអាចទៅមើលមួយទៀតមានម្សៅកបោនិងជីគ្រាប់ បាទ បាទតាជិះ